ស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើម៉ាស់អប់ស្បែកកាហ្វេនិងផ្លែម្នាស់ប្រើសម្រាប់ដងខ្លួនម្នាស់គឺជាអ្នកជំនាញខាត់ស្បែកពីធម្មជាតិដ៏ល្អឥតខ្ចោះផ្លែម្នាស់សម្បូរទៅដោយ AHA ដែលជួយជំរុញកោសិកាស្បែកងាប់ដោយប្រើរូបមន្តនេះ 2 ទៅ 3 ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលមានសំណើមស្បែកដែលគ្មានអាចរុយនិងស្បែកដែលសមម៉ត់ភ្លឺរលោងរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីឥឡូវសូមទៅមើលវិធីធ្វើទាំងអស់គ្នាជាដំបូងដាក់ម្សៅកាហ្វេ 2 កញ្ចប់ស្មើនឹង 3 ស្លាបព្រាបាយកាហ្វេពិតជាល្អណាស់ក្នុងការកម្ចាត់កោសិកាស្បែកដែលងាប់ចេញដែលជួយធ្វើឲ្យស្បែកមានភាពស្រស់ថ្លានិងជួយជំរុញដល់ចលនាឈាមរត់រួចហើយដាក់ទឹកម្នាស់ 2 ស្លាបព្រាបាយបន្ទាប់មកទៀតបងប្អូនត្រូវដាក់ទឹកដោះគោឆៅ 2 ស្លាបព្រាបាយទឹកដោះគោឆៅជួយផ្ដល់សំណើមដល់ស្បែករបស់បងប្អូននិងធ្វើឲ្យស្បែកទន់រលោងហើយចុងក្រោយបងប្អូនត្រូវដាក់ចំណិតក្រូចឆ្មាចូលល្បាយនេះគឺល្អណាស់ក្នុងការប្រើសម្រាប់កម្ចាត់កោសិកាស្បែកដែលងាប់និងធ្វើឲ្យស្បែកសម៉ាស់អប់ស្បែករបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់យកចំណិតក្រូចឆ្មាមកខាត់ថ្នមនៅលើដងខ្លួននិងនៅលើកន្លែងណាដែលបងប្អូនចង់ឲ្យសរយៈពេល 5 នាទីបងប្អូននឹងទទួលបានស្បែកដែលរលោងនិងភ្លឺថ្លាដោយបន្តប្រើវាជាប្រចាំបន្ទាប់ពីខាត់វារួចរាល់ហើយទុកនៅលើស្បែករយៈពេល 10 នាទីទៀតសំលៀងសម្អាតចេញជាមួយទឹកធម្មតាលាបឡេផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ 2 ទៅ 3 ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនឃើញស្រាប់វាធ្វើឲ្យស្បែករបស់ខ្ញុំភ្លឺថ្លានិងទន់ជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ